there. Subscribe to my channel. And also 3 បាទអនុញ្ញាតគូបិទជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Avision ទៅហើយបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ចូលរួមរំលែកទុកអ្នកនាងអ៊ំគុន្ធាបានទទួលមរណភាពទៅហើយក្រោយធ្លាក់ឈឺយ៉ាងទម្ងន់ជាបាលអស់ជាច្រើនខែបាទប្រិមិត្តនេះគឺតកតើនឹងដំណឹងដល់គួរឲ្យបាទសោកស្ដាយមែនតើដែលអតីតតារាចម្រៀងល្បីឈ្មោះមួយរូបបាទអ្នកនាងអ៊ំគុន្ធាថ្មីៗនេះមានការភ្ញាក់ផ្អើលថាឈឺរហូតដល់បាក់សម្រស់បាទស្គមរញរៃមើលឡើងចង់ស្គាល់ស្រាប់តែពេលនេះទទួលដំណឹងថាបានទទួលមរណភាពទៅហើយបើចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅមហាជនជាពិសេសអ្នកលេងបណ្ដាញសង្គមជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលនិងអាណិតអាសូរយ៉ាងខ្លាំងបន្ទាប់ពីបានឃើញរូបរាងរបស់អតីតតារាចម្រៀងអ្នកនាងអ៊ំគុន្ធាបានប្រែរូបរាងជាស្លេកស្លាំងស្គមស្គាំងរញរៃមើលស្ទើរតែមិនស្គាល់គណៈដែលអ្នកនាងកំពុងតែធ្លាក់ឈឺធ្ងន់បើតាមការឲ្យដឹងពីលោកអឹមជីវ៉ាដែលបានបង្ហោះនៅលើបណ្ដាញសង្គមបានឲ្យដឹងបែបនេះថាអតីតណាស់អតីតតារាចម្រៀងដ៏ល្បីគឺអ្នកនាងអ៊ំគុន្ធាកំពុងធ្លាក់ខ្លួនឈឺធ្ងន់នេះបើតាមការផ្ដល់ព័ត៌មានពីក្រុមគ្រួសាររបស់គាត់មកប្រាប់ខ្ញុំបាទអឹមជីវ៉ាលោកបានបញ្ជាក់ថាកន្លងមកខ្ញុំបាទធ្លាប់ជួយគាត់ច្រើនណាស់ជាហោហែមិនដាច់ឡើយតែរយៈនេះស្រាប់តែបាត់ការតាក់ទងឆឹងហើយថ្ងៃនេះក៏មានក្រុមគ្រួសារមកប្រាប់តែម្ដងថាគាត់ឈឺធ្ងន់យ៉ាងណាក្រោយពីលោកអឹមជីវ៉ាបានបង្ហោះសម្ដីខាងលើគេសង្កេតឃើញមានមហាជនជាច្រើនបានសម្ដែងការអាណិតអាសូរទៅកាន់អ្នកនាងអ៊ំគុន្ធាយ៉ាងខ្លាំងពួកគេក៏បានជូនពរឲ្យអ្នកនាងឆាប់ជាសះស្បើយពីជំងឺគូបញ្ជាក់ផងដែរថាអតីតតារាចម្រៀងយាយយេអ្នកនាងអ៊ំគុន្ធាបានធ្លាក់ខ្លួនលំបាកតោកយ៉ាកនិងបាត់បង់រូបសម្រស់បន្ទាប់ពីនាងបានបាត់មុខពីវិថីសិល្បៈប្រមាណជា20ឆ្នាំមកហើយអតីតតារាចម្រៀងរូបនេះត្រូវបានគេដឹងថាបានកើតជំងឺសង្គមរយៈពេល10ឆ្នាំមកហើយដែលនោះគឺមូលហេតុដែលធ្វើឲ្យនាងគេចខ្លួនពីពិភពសិល្បៈអ្នកនាងអ៊ំគុន្ធាធ្លាប់លើកឡើងថាក្រោយពីកើតជំងឺមួយនេះនាងក៏ត្រូវបានការជួយពីអង្គការមួយដោយបានផ្គត់ផ្គង់ថ្នាំឲ្យនាងលេបជារៀងរាល់ខែផងដែរជាងនេះទៅទៀតកន្លងមកដោយសារតែជីវភាពរបស់នាងមានការដណ្ដាបខ្លាំងគេឃើញមានសប្បុរសជននានាជាពិសេសអ្នកសិល្បៈមួយចំនួនតែងតែផ្ដល់ជំនួយដល់រូបនាងអ្នកនាងអ៊ំគុន្ធាត្រូវបានគេផ្ដល់ឱកាសឲ្យចូលបម្រើការជាមន្ត្រីរាជការនៅក្នុងក្រសួងផងដែរនៅមុនពេលដែលនាងធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរនោះអ្នកនាងអ៊ំគុន្ធាបានលើកឡើងថាបើទោះបីជាមានអ្នកមើលងាយមកលើអ្នកនាងក៏អ្នកនាងមិនខឹងសម្បាដែរដោយអ្នកនាងគិតថាជីវិតគឺជាការតស៊ូរហូតដល់ដង្ហើមចុងក្រោយដែលលេចបយងតាមគណៈនៃលោកអឹមជីវ៉ាដែលយើងស្គាល់ថាជាអ្នកសារព័ត៌មានសិល្បៈដ៏ល្បីតែងតែធ្វើបទសម្ភាសជាមួយសិល្បករជាហោហែមុខនេះលោកបានបង្ហោះសារនៅមុននេះបន្តិចផងដែរថាចូលរួមរំលែកទុក្ខអតីតតារាចម្រៀងជើងចាស់អ្នកនាងអ៊ំគុន្ធាបានទទួលមរណភាពហើយគាត់ថាគាត់ចង់ឃើញអឹមជីវ៉ានៅដង្ហើមចុងក្រោយព្រោះកន្លងមកគឺមានតែខ្ញុំទេដែលជួយគាត់គាត់ថាចង់អរគុណខ្ញុំទីបំផុតគាត់ផុតហើយទៅឲ្យបានសុខបងណាកុំឲ្យដូចជាតិនេះទៀតកន្លងមកក៏មានឯកឧត្តមលោកជំទាវសប្បុរសជនជាច្រើនបានជួយដល់អ្នកនាងអ៊ំគុន្ធាជាពិសេសគឺឯកឧត្តមខៀវកញ្ញរិទ្ធ
បានជួយឲ្យកូនរបស់អ្នកនាងបានរៀនសូត្រនិងឧបត្ថម្ភថវិកាជាប្រចាំខែផងដែរបេះប្រិមិត្តឃើញថាដំណឹងចុងក្រោយថ្មីថ្មីអ្នកនាងអ៊ុំកុនធីអតីតតារាចម្រៀងយេយេបានទទួលមរណភាពទៅហើយដោយសារតែជំងឺបាទជំងឺសង្គមធ្លាក់ខ្លួនឈឺរហូតដល់ស្គមរិញរៃបាទមើលមិនចង់ស្គាល់ទើបតែទទួលដំណឹងបានបាទពេលនេះបានទទួលមរណភាពទៅហើយចូលរួមអសោកស្ដាយអគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទខ្លីមួយនេះមកកាន់ Channel Pro KH Official New ទៅហើយបាទចំណែកនៅអត្ថបទដកស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបទទី1សង្វេគណាស់ម្ដាយកើតជំងឺរាគនិងក្តៅខ្លួនខ្លាំងកូនទិញថ្នាំឲ្យម្ដាយលេបស្រាប់តែបាត់មាត់បាត់កញាក់ផ្អើលយ៉ាងរន្ធត់បាទប្រិមិត្តឃើញថាករណីហេតុការភ្ញាក់ផ្អើលដែលម្ដាយឈឺកើតជំងឺរាគនិងក្តៅខ្លួនខ្លាំងបាទអត់យកទៅឲ្យពេទ្យត្រួតពិនិត្យមើលច្បាស់លាស់បែរជាទិញថ្នាំឲ្យម្ដាយលេបបានមានឯណាម្ដាយបាត់មាត់បាត់ករហូតដល់បាត់បង់អាយុជីវិតទៅហើយបាទទៀតយើងមកតាមដានមើលថាតើយ៉ាងណាអត្ថបទទី2តារាចម្រៀងឈិនម៉ានិចបង្ហាញម្ចាស់បេះដូងថ្មីបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយតារាចម្រៀងល្បីឈ្មោះមួយរូបគឺកញ្ញាដូងម៉ានិចបាទពេលថ្មីនេះស្រាប់តែបង្ហាញមុខបរិសម្នាក់ដែលគេសង្ស័យថាជាគូស្នេហ៍ថ្មីនោះបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី3មាសធ្លាក់ចុះយ៉ាងគំហុកតើគួរតែទិញដីឬទិញមាសទុកលោកអុកញ៉ាបណ្ឌិតយូសាមេតបានផ្ដល់យោបល់ដល់សមហេតុផលមួយនេះបាទប្រិមិត្តនេះគេតាក់ទងនឹងការវិភាគក៏ដូចជាផ្ដល់គំនិតល្អល្អពីលោកអុកញ៉ាបណ្ឌិតយូសាមេតដែលយើងស្គាល់ថាជាអ្នកដែលចាក់ទម្លាក់នៅចំណេះដឹងផ្សេងផ្សេងពាក់ព័ន្ធនឹងសេដ្ឋកិច្ចថ្មីថ្មីនេះក្នុងបទសម្ភាសន៍លោកបានឲ្យជាយោបល់ថាតើគួរតែទិញដីឬទិញមាសគណៈដែលមាសធ្លាក់ចុះតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំង3នេះដូចតទៅអសូរនោះម្ដាយកើតជំងឺរាគនិងក្តៅខ្លួនខ្លាំងកូនទិញថ្នាំឲ្យម្ដាយលេបស្រាប់តែបាត់មាត់បាត់កញាក់ផ្អើលយ៉ាងរន្ធត់ភ្នំពេញចត្រីវ័យចំណាស់ម្នាក់មុខមើលចៅឲ្យកូនរបស់ខ្លួនចិត្ត1ខែបែរជាមានជំងឺរាគនិងក្តៅខ្លួនខ្លាំងរួចក៏បានឆ្លាប់នៅក្នុងបន្ទប់ជួលបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 5:30 នាទីល្ងាចឬថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024នៅបន្ទប់ជួលនៅចម្ពោះវ៉ាន់2សង្កាត់ចាំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញស្ត្រីរងគ្រោះឈ្មោះទៀងរៃអាយុ66ឆ្នាំទើបមកស្នាក់នៅជាមួយកូនស្រីពៅឈ្មោះស្រស់អាយុ33ឆ្នាំស្នាក់នៅបន្ទប់ជួលកាត់ហាត់ខាងលើមានស្រុកកំណើតនៅភូមិព្រៃពោស្រុកស្វាយជ្រុំខេត្តស្វាយរៀងតាមប្រពន្ធព័ត៌មានពីស្ត្រីម្នាក់ជាកូនពៅឈ្មោះស្រស់ជាកូនបង្កើតជនរងគ្រោះបានប្រាប់ឲ្យដឹងថាម្ដាយរបស់គាត់មុខមើលកូនគាត់ចិត្ត1ខែមកហើយម្ដាយរបស់គាត់មានជំងឺប្រចាំកាយជាច្រើនមុខថែមទៀតមុនពេលកើតហេតុនៅវេលាម៉ោង5ទៀតភ្លឺម្ដាយរបស់គាត់មានជំងឺរាគគាត់ជាកូនបានទៅទិញថ្នាំឲ្យម្ដាយតែម្ដាយហូបបាយមិនកើតទេហូបបានតែទឹកត្រឡាចនឹងបានលេបថ្នាំតែអាការៈម្ដាយរាគជាច្រើនដងហូបបបរមិនបានហូបបានត្រឹមតែទឹកត្រឡាចហើយនឹងថ្នាំលេបស្ត្រីជាកូនបានបន្តថា
លុះដល់វេលារសៀលម្ដាយរបស់គាត់បែរជាក្តៅខ្លាំងគាត់បានតាក់ទងទៅប្រាប់ក្រុមគ្រួសារនៅឯស្រុកថាម្ដាយរបស់គាត់មានជំងឺរាគហើយក្តៅខ្លាំងចំណែកបងប្អូនរបស់គាត់មានអ្នកនៅចិត្តបន្ទប់គ្នាបានមកមើលឃើញម្ដាយមានជំងឺរាគនិងក្តៅខ្លាំងអង្គម្ដាយលេបថ្នាំបញ្ចុះកម្ដៅលុះបន្ទាប់មកក៏ស្រាប់តែបាត់មាត់បាត់កម្ដាយឡើយនិយាយស្ដីក៏នាំគ្នាមកមើលម្ដាយស្រាប់តែម្ដាយបានស្លាប់បាត់ទៅហើយហើយក៏រត់ហៅគ្រូពេទ្យដែលនៅចិត្តកន្លែងកើតហេតុមកពិនិត្យគ្រូពេទ្យមិនមកហើយបានប្រាប់ថាម្ដាយរបស់គាត់បានស្លាប់បាត់ទៅហើយមិនចាំបាច់យកទៅពេទ្យឯណាទៀតទេហើយប្រាប់ម្ចាស់ផ្ទះភ្លាមៗតាក់ទងទៅនគរបាលប៉ោះភ្លាមៗក្រោយកាត់ហេតុនគរបាលប៉ោះបានមកដល់បានសួរនាំដល់ក្រុមគ្រួសារជនរងគ្រោះនិងស្ត្រីម្នាក់ជាកូនហើយក្រុមគ្រួសារក៏មិនបានប្តឹងផ្តល់នគរបាលប៉ោះបានធ្វើលិខិតបដិសេធបណ្តឹងនិងធ្វើលិខិតប្រគល់សពឲ្យក្រុមគ្រួសារដើម្បីយកធ្វើបន់តាមប្រពៃណីនៅស្រុកកំណើតបែបប្រិមិត្តឃើញថាអំស្រីម្នាក់អាយុ66ឆ្នាំជំងឺរាករូសរហូតដល់ក្តៅខ្លួនខ្លាំងបាទដោយសារតែមេរោគក្នុងឈាមណាបាទពេលនោះបើយកទៅគ្រូពេទ្យជំនាញបាទដាក់សរុបដាក់អីទៅវាអាចនឹងជាសះស្បើយតែយ៉ាងណាបើដឹងថាលេបថ្នាំយ៉ាងម៉េចបាទរហូតដល់គ្រោះថ្នាក់ដល់អាយុជីវិតអគុណប្រិមិត្តជុំបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមកទៀតតារាចម្រៀងឆិនម៉ានិចបង្ហាញម្ចាស់បេះដូងថ្មីនំពេញឆិនម៉ានិចបានបណ្ដើរប្រស្នាថ្មីជាចំហចូលរួមក្នុងមង្គលការសុភកុសមាកាលពីថ្ងៃទី4ខែវិច្ឆិកាដែលបុរសអាយុខ្ទង់30ឆ្នាំក្រាស់រូបនេះបានកាន់ដៃនាងជាប់តែម្ដងប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ប្រស្នារបស់កញ្ញាឌួងម៉ានិចនេះមិនមែនជាបុរសដែលធ្លាប់ជូននាងទៅប្រឡងចម្រៀងខាំបុនឌិន Idol និងតែងតែដឹកនាងទៅច្រៀងតាមឆាកតន្ត្រីនោះទេទើបអ្នកលេងបណ្ដាញសង្គមលើកឡើងថាម៉ានិចបែកសង្សារចាស់មានសង្សារថ្មីហើយម្ចាស់ TikTok ឈ្មោះម៉ាលីបានខមមិនថាចោះពូម្នាក់ដែលជូនទៅប្រឡងនោះស្រាប់តែម្ចាស់ TikTok ឈ្មោះស៊ីសុធានីបានខមមិនលើ sticker សោយថាដល់ត្រើយហើយបងឆិនម៉ានិចបានជាប់សំណេរក្រោមរូបនាងនឹងសង្សារឈូកបែសុភកុសមាថាជីវិតម្នាក់ម្នាក់ប្រើបែបណាក៏បានដែរសូមឲ្យតែស្ថិតនៅក្នុងសេចក្តីល្អតារារួមអាជីពជាច្រើនបានចូលទៅខមមិនសាទរដល់ម៉ានិចដែលរកបានដៃគូជាបរិសុខសង្ហាតែខ្លះឆ្ងល់ថាមិនបានប្រោះកាន់ដៃនាងជាប់ស្អិតដូចតកែអត់ព្រមប្រឡែងសោះបែបនេះម៉ានិចបានឆ្លើយតបតាមរយៈរូបស្ទីកឺអ្នកខមមិនដោយរូបសំពះនិងបេះដូងបញ្ជាក់ថានាងទទួលស្គាល់ថាប្រុសដែលគៀកកោយនោះគឺជាម្ចាស់បេះដូងនាងពិតប្រាកដមែនសូមបញ្ជាក់ថាឌួងម៉ានិចជាម្ចាស់ពាន Cambodian Idol រដូវកាលទី2បន្ទាប់ពីនាងបានប្រាជ័យលើកពាន The World Cambodia រដូវកាលទី1ស្រីនេះមានសម្លេងពីរោះរណ្ដំចិត្តពិសេសច្រៀងបាត់ស្លូចាប់ដៃជាមួយនឹងលោកឌួងវរៈសិតប៉ុន្តែមិនសូវលេចធ្លោឡើយដោយសារតែមិនសូវមានមុខលើសារព័ត៌មានព្រោះនាងមិនផ្ដល់សម្ភារដល់អ្នកកាសែតនោះទេតាមប្រភពបរិសម្នាក់ដែលគេជឿជាក់ថាជាគូស្នេហ៍របស់នាងធ្លាប់ជូននាងទៅប្រឡងច្រៀងនឹងឡើងឆាកគ្រប់ស្ថានីយ៍ទូរទស្សន៍ពេលនាងមិនទាន់ល្បីនោះបែកនាងទាំងមិនអស់ចិត្តឡើយប៉ុន្តែនាងម៉ានិចមិនធ្លាប់ទម្លាយពីមូលហេតុដែលនាងនឹងសង្សារចាស់ចែកផ្លូវគ្នានោះទេគណៈអ្នកលេងបណ្ដាញសង្គមខ្លះរិះគន់ថាការមិនទាន់ល្បីស្អិតរមួតជាមួយនឹងសង្សារកំសត់តែពេលបានល្បីបដូរយកសង្សារថ្មី
តែសម្រាប់អ្នកសិល្បៈរួមអាជីពបានសរសើរនាងថាមានភ្នែកមុតរកបានសង្សារសង្ហាហើយខ្លះជំរុញឲ្យនាងឆាប់ចូលរោងការដោយសុភៈកុសមាថែមទៀតផងអ្នកជំនាញបានលើកឡើងថាម៉ានិចពិបាកឈានទៅរកចំណុចកំពូលព្រោះនាងច្រៀងស៊ីតែបទស្លូនិងមរតកដើមមិនអភិវឌ្ឍខ្លួនទៅជាក្រុមរាំអាជីពឬផលិតបទញាក់ឲ្យដើរទន្ទឹមនឹងបទស្លូដោយតារាល្បីផ្សេងផ្សេងទៀតនោះឡើយទើបពិបាកប្រជែងទីផ្សារជាមួយតារាល្បីល្បីដូចសពថ្ងៃប៉ុន្តែនៅលើ Facebook នាងម៉ានិចគ្រាន់តែក្នុងខែវិច្ឆិកាឆ្នាំ2024នេះនាងបានច្រៀងចេញសម្ដែងដល់ទៅ8កម្មវិធីនាងបានបញ្ជាក់ថាអាចរកលុយបានរាប់ពាន់ដុល្លារក្នុងមួយខែហើយនាងថាសិល្បៈជាការងារដែលនាងស្រឡាញ់បំផុតតារាចម្រៀងដែលមានស្រុកកំណើតពីខេត្តកំពង់ស្ពឺនិងធ្លាប់ច្រៀងពេលនៅហាងម្ដុំព្រែកលៀបរូបនេះក្រោយបានលើកពាន78ឆ្នាំនាងមានជីវភាពធូរធារខុសឆ្ងាយពីមុនស្រឡះទិញបានផ្ទះល្វែងទិញបានរថយន្តទំនើបម៉ាកជីបថែមទៀតផងម៉ានិចក៏គ្មានដំណឹងដើរចេញពីហងមាសដែរគណៈមិត្តភ័ក្ដិរួមអាជីពបានចាក់ចេញពីព្រឹត្តិការណ៍នេះជាបន្តបន្ទាប់ប៉ុន្តែនាងនៅតែពិបាកឈានទៅប្រជែងតំណែងតារាស្រីលំដាប់ជួរមុខរបស់ហងមាសដដែលព្រោះតែបទចម្រៀងចេញមិនដិតដល់លើទីផ្សារហើយនាងក៏គ្មានក្រុមផលិតបទចម្រៀងផ្ទាល់ខ្លួនដោយតារាចម្រៀងមួយចំនួនហ្វេនចាំមើលថាតើចំណងស្នេហ៍ថ្មីរបស់កញ្ញាឈិនម៉ានិចអាចឈានដល់ចំណុចដឹកដៃគ្នាចូលរោងការដែរទេបាទប្រិមិត្តនេះគឺតកតើនឹងការចាប់អារម្មណ៍ទៅនឹងតារាចម្រៀងឈិនម៉ានិចបាទថ្មីថ្មីនេះស្រាប់តែបើកបង្ហាញបរិសង្ហាម្នាក់វ័យខ្ទង់3ក្រាស់ឃើញថាខ្ពស់ស្រឡះដែលហ្វេនហ្វេនគិតថាជាសង្សារថ្មីដៃគូថ្មីគាត់ប្រិមិត្តជើងបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតមេធ្លាក់ចុះយ៉ាងគំហុកតើគួរទិញដីឬទិញមាសអ្នកអង្គការបណ្ឌិតយូសាមេតផ្ដល់យោបល់មួយដ៏សមហេតុផលការទិញដីនិងទិញមាសជាចំណុចមួយដែលគ្រប់គ្នាតែងតែលើកមកពិចារណានៅក្នុងការបណ្ដាក់ទុនកន្លងមកអ្នកទិញដីមានទស្សនៈថាការទិញដីអាចមានឱកាសចំណេញច្រើនពេលដាក់លក់នៅថ្ងៃក្រោយរីឯអ្នកទិញមាសយល់ថាមាសអាចងាយស្រួលលក់និងចំណេញនៅពេលវាឡើងថ្លៃជាមួយនឹងសំណួរទៅលើចំណុចនេះដែរអ្នកអង្គការបណ្ឌិតយូសាមេតក៏បានផ្ដល់ចម្លើយជាយោបល់សមហេតុផលដែរជាក់ស្ដែងនៅក្នុងបទសម្ភាសន៍មួយអ្នកអង្គការបណ្ឌិតយូសាមេតបានឆ្លើយយ៉ាងខ្លីថាទិញមាសកុំទិញដីលោកថាវិស័យអចលនទ្រព្យបច្ចុប្បន្នមិនឡើងដោយសារតែមិនមានលុយចូលការដែលដីធ្លីឡើងថ្លៃក៏ដោយសារតែមានបរទេសចូលមកទិញហើយលំហូរសាច់ប្រាក់ចូលមកពីក្រៅប្រទេសលោកថាទិញដីវាមិនឡើងទេតែបើទិញមាសវាមានឡើងមានចុះហើយយកលុយទៅដាក់ធនាគារវាចំណេញជាងការទិញដីនិងទិញមាសទៀតលោកថាបច្ចុប្បន្នសេដ្ឋកិច្ចធ្លាក់មិនឡើងដោយសារតែយើងធ្វើអ្វីទៅមិនឡើងរកមិនបានដូច្នេះគួរតែសម្រាកទប់ខ្លួនឲ្យស្រួលឲ្យនឹងយើងដើរទៅមុខមិនបានប្រសើរជាងយើងសន្លប់អញ្ចឹងទប់ខ្លួនឲ្យនឹងទោះមិនបានដើរក៏ហីទៅចោះឲ្យតែបានរស់បែបប្រិមិត្តឃើញថាលោកបណ្ឌិតយូសាមេតបានផ្ដល់ជាអនុសាសន៍ពាក់ព័ន្ធនឹងរឿងទិញដីទិញមាសបាទឃើញមាសចោះថោកណាបាទលោកលើកទឹកចិត្តឲ្យទិញមាសអរគុណប្រិមិត្តជួងបញ្ចប់នៅអត្តបទទាំងពីរនេះ